បាទគ្រប់សួស្តីបងប្អូនយើងមានទូរស័ព្ទម៉ាក់ដើមថ្មីទៀតហើយអានេះគេហៅថា Honor X60i បាទឆែកមើលសិន Honor X60i ប្រើកញ្ចក់ AMOLED បងប្អូនបាទ version 14ពពួកនេះយើងអាចដាក់ Gbox ដាក់អីប្រើបានណា version China ប្រើប្រទេស chip 6008បាទ RAM 8បូក8 256បាទផិនភាគអីល្អ scan ក្រយៅដៃលើអេក្រង់អីចឹងណាបែបជ្រុងជ្រុងបងប្អូនផិនភាគគឺស្អាតបានប៉ុណ្ប៉ុណ្ណឹងត្រូវការឲ្យតាក់តងបានកាមេរ៉ាច្បាស់មកក្រោយបាទចូលមកនុយមើលការប៉ះបជាតិចបងប្អូននឹងឲ្យយើងតឡើងឲ្យហើយស្រេចណាមាន Gbox មាន APK ពួរមាន Aurora មាន app gallery មានអីចឹងណាមាន Telegram Facebook YouTube អីគឺយកទៅគឺប្រើហ្មងអត់មានអីបាក់